លោកសំរងស៊ីដែលកំពុងតែមានទេខ្លួននៅប្រទេសបារាំងកាលពីម្សិលមិញបានទៅទម្លាយសារមួយឲ្យសារអ្នកជន់បានដឹងតាមរយៈអ្នកសារព័ត៌មាននៅក្នុងសារអ៊ីមែលរបស់ខ្លួនលោកសំរងស៊ីបានចោទលោកនាយរដ្ឋមន្ត្រីថាកំពុងតែព្យាយាមប្រើល្បិចដេញរូបលោកចេញពីគណៈបក្សប្រជាជាតិតាមរយៈសកម្មភាពឡើងជាមួយនឹងលោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅក្នុងសំណុំរឿងគ្រួសាររបស់លោកនិងឋានៈដឹកនាំវៀតណាម ជាស្ដាប់សុនមេសាលោកសំរងស៊ីបានផ្ញើសេចក្តីព្រៀងសេចក្តីថ្លែងការណ៍មួយរបស់លោកកឹមសុខាមកកាន់អ្នកសារព័ត៌មានដែលបានបញ្ជាក់ថានេះគឺជាសេចក្តីថ្លែងការណ៍ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ខំឲ្យប្រធានស្ដីទីគណៈបកប្រឆាំងធ្វើតាមជាសេចក្តីថ្លែងការណ៍ដែលតម្រូវឲ្យលោកកឹមសុខាចុះហត្ថលេខាតែម្នាក់ឯងនិងត្រូវបណ្ដេញចេញបុគ្គលណាក៏ដោយ ឲ្យតែបានប្រមាថទៅលើភរិយារូបលោកនិងកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតថាជាកូនរបស់លោកលេដឹកធរដែលជាអតីតមេដឹកនាំកម្ពុជារបស់វៀតណាមសេចក្តីថ្លែងការណ៍ដែលក្រុងធ្វើឡើងតាំងពីមួយខែមុនគឺថ្ងៃទី7ធ្នូឆ្នាំ2016នោះបានសរសេរនៅក្នុងសំណេរដើមថា ទង្វើដ៏ថោកទាបខាងលើពិតជាមិនអាចទទួលយកបានទេក្នុងនាមជាគណៈបក្សសង្គ្រោះជាតិនិងខ្ញុំផ្ទាល់សូមថ្កោលទោសជាសាធារណៈចំពោះក្រុមជនប្រមាថទាំងនេះប្រៀបបានទៅនឹងជនពាលនិងមិនស្មើសត្វដេរឆានហើយសាហាវជាងសត្វអសេរពឹសដែលមានចរិតបំបែកបំបាក់និងមើលងាយមេដឹកនាំជាតិសាសន៍ខ្លួនឯងក្នុងករណីជនអគតិទាំងនេះជាសមាជិកគណៈបក្សសង្គ្រោះជាតិគណៈបក្សមានសិទ្ធិមិនដឹងចេញពីបក្ស បន្ថែមពីនេះលោកសំរងស៊ីដែលបានបាត់តំណែងពីប្រធានក្រុមតំណាងរាស្ត្រភិបិតឋានៈស្មើនាយករដ្ឋមន្ត្រីនិងកំពុងចុះបណ្ដឹងវ៉ាន់កជាបន្តបន្ទាប់បានអះអាងថាក្រោយពេលដែលលោកកឹមសុខាចុះហត្ថលេខាលើសេចក្តីថ្លែងការណ៍នេះរួចហើយលោកនាយករដ្ឋមន្ត្រីដែលជាបរិសុខខ្លាំងនិងប្រើប្រាស់ក្រុមរបស់ខ្លួនដែលលោកបានទិញក្នុងជួរគណៈបក្សសង្គ្រោះជាតិឲ្យនិយាយមួយបង្កាច់រូបលោកនិងបង្ខំឲ្យលោកកឹមសុខាត្រូវតែអនុវត្ត
ដែលលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ថាគណៈបកក៏មិនដឹងរឿងនេះដែរប៉ុន្តែបើពិនិត្យទៅលើខ្លឹមសារដែលដឹងតាមបណ្ដាញសង្គមនិងសារព័ត៌មាន រឿងដែលកំពុងតែផ្ទុះនេះគឺជាការខ្លាចខ្ទាតចេញពីបរិបទលោកសំរងស៊ីខ្លួនឯងហើយលោកសុកអេសានក៏បានដាក់ជាចំណងថាតើហេតុអ្វីបានជាលោកសំរងស៊ីទើបតែទម្លាយសារនេះពេលនេះគណៈដែលសេចក្តីថ្លែងការណ៍នេះគ្រងធ្វើតាំងពីមួយខែមុនសម្រាប់សម្រួលទៅចំពោះការទម្លាយសារដែលលោកសំរងស៊ីទម្លាយឲ្យដឹងនេះគណៈបកប្រជាជនកម្ពុជាបានអះអាងថាជាការបង្កើតរឿងថ្មីរបស់លោកសំរងស៊ីនិងជាការការពារបរិហារពីអនុប្រធានខ្លួនឯង មេធាវីការពីក្តីឲ្យមន្ត្រីសិទ្ធិមនុស្សអាតហុកនិងកិច្ចបោបានថ្លែងប្រាប់វិសុបាអន្តរជាតិនាប្រតិកម្មថានឹងដាក់ពាក្យបណ្ដឹងមួយទៅកាន់តុលាការក្រុងភ្នំពេញនាថ្ងៃអង្គារនេះគឺដើម្បីទាមទារឲ្យចៅក្រមចេញដីកាដំណោះស្រាយលើសំណុំរឿងកុងក្រែតរបស់ខ្លួនដីកាដំណោះស្រាយនេះគឺជាការសម្រេចរបស់ចៅក្រមថាត្រូវលើកលែងការចោទឬក៏ត្រូវយកសំណុំរឿងពួកគេទៅជំនុំជម្រះយើងស្ដាប់វ៉ាន់សុគន្ធា មូលហេតុដែលតម្រូវឲ្យមេធាវីត្រូវប្តឹងទៅកាន់សាលាដំបងរាជធានីភ្នំពេញនេះក៏ព្រោះតែមកដល់ពេលនេះទៅហើយខាងតុលាការមិនទាន់ចេញដីកាដំណោះស្រាយលើសំណុំរឿងមន្ត្រីសិទ្ធិមនុស្សអាតហុកបួននាក់និងអគ្គលេខាធិការរងកោចបោមម្នាក់ទៀតនៅឡើយលោកមេធាវីសំសុគងបានបញ្ចូលថាតាមនីតិវិធីគឺចៅក្រមមានរយៈពេលតែ២ថ្ងៃប៉ុណ្ណោះក្នុងការចេញដីកាដំណោះស្រាយនេះបន្ទាប់ពីបិទការស៊ើបសួរលើសំណុំរឿងមន្ត្រីសិទ្ធិមនុ
ដោយសារតែមានការចោទប្រកាន់ពីសំណាក់មន្ត្រីសិទ្ធិមនុស្សអាត 6 ក្នុងកោះចុបបោះទៅជំនុំជម្រះឬក៏ត្រូវលើកលែងការចោទប្រកាន់ទោះក្នុងន័យណាមួយក៏ដោយសេចក្តីសម្រេចនេះត្រូវតែបង្ហាញពីហេតុផលឲ្យបានច្បាស់លាស់ សមាជិកថាមកដល់ថ្ងៃនេះមន្ត្រីសិទ្ធិមនុស្សអាត 6ទាំងបួននាក់និងមន្ត្រីគរចបោះម្នាក់ទៀតកំពុងជាប់នៅក្នុងពន្ធនាគារជាង8ខែមកហើយនៅថ្ងៃនេះក្រុមសកម្មជនដីធ្លីតំបន់បង្កក់បានចាប់ផ្ដើមធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅឡើងវិញផងដែរបន្ទាប់ពីមន្ត្រីសិទ្ធិមនុស្សទាំងនេះបន្តត្រូវបានដល់លែងដោយតាមការបង្ហាប់ឲ្យដឹងពីសំណាក់លោកសខេងរដ្ឋមន្ត្រីក្រសួងអបតីនិងជាអនុប្រធានគណៈបកប្រជាជ
lang vinh, nơi cõi thang ngay tí đọc mùi mạc ra. Ai bảo hãy chơi nơi khlông sập ra nì phong có mặt đằng.
ចំណុចនេះបាទទោះបីជាមិនទាន់មានរបៀបវិរៈជាក់លាក់ក៏ប៉ុន្តែក៏ប៉ុន្តែទំនងជាមិនមានអ្វីធំដុំជាងការនិយាយអំពីការដោះលែងមន្ត្រីសំណុះអាតហុកក៏ច្បាស់និងសកម្មជនគណបកប្រឆាំងនោះឡើយប៉ុន្តែសម្រាប់លោកមេធាវីសំសុគងរឿងចរចានយោបាយនិងផ្លូវច្បាប់គឺជារឿងពីផ្សេងគ្នាមានន័យថាលទ្ធផលចរចានោះបែបណាក៏ដោយក៏មេធាវីនៅតែអនុវត្តទៅតាមនីតិវិធីតាមច្បាប់តម្រូវដដែលដើម្បីការពារដល់ជនរងគ្រោះដែលជាកូនក្តីរបស់ខ
ហើយបងដានឹងលោកស្រីលឹមរីត្រូវបានតុលាការក្រុមព្រំពេញចោប្រកាសពីបទសុពន្ធសាសីរីឯលោកនីចរិយាដែលជាអគ្គលេខាធិការរងគណៈកម្មាធិការជាតិរៀបចំការបិទថតវិញត្រូវបានតុលាការចោប្រកាសពីបទសមគំនិតក្នុងរឿងសុពន្ធសាសីនៅក្នុងសំណុំរឿងអាស្រ័យស្នេហារវាងលោកកំសុខានិងកញ្ញាស្រីមុំ ជាថ្មីម្ដងទៀតការពីពេលថ្មីៗនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានព្រមមានចាត់វិធានការជំនះដែលប្រព្រឹត្តបទល្មើសគ្រឿងញៀនដោយមិនលើកលែងទេក្រៅពីបទល្មើសគ្រឿងញៀនលោកនាយរដ្ឋមន្ត្រីក៏បានជំរុញឲ្យអាជ្ញាធរយកចិត្តទុកដាក់ចំពោះបទល្មើសធំៗមួយចំនួនទៀតដែលរួមមានដូចជាបទល្មើសព្រៃឈើការបន្ទ្រានយកដីធ្លីនិងបទល្មើសនេសាទខុសច្បាប់ព្រមទាំងអាជីវកម្មរ៉ែនិងខ្សែខុសច្បាប់ជាដើមការព្រមមាននេះបានធ្
ដែលចាប់ខាត់ទុកនៅគ្រឿងចាក់អេស្កាវ៉ាទ័រចំនួន2គ្រឿងដែលជាមធ្យោបាយប្រព្រឹត្តល្មើសដើម្បីរក្សាទុកនិងរៀបចំពីបណ្ដឹងតាមនីតិវិធីតុលាការនេះបានតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងរាយចុះថ្ងៃទី9ខែមករាប្រភពដដែលឲ្យដឹងថាក្រោយពីការបង្ក្រាបនៅថ្ងៃទី6ខែមករានៅទីតាំងអាជីវកម្មរាយខុសច្បាប់ដែលស្ថិតនៅស្រុកពេជ្រដាខេត្តមណ្ឌលគិរី ក៏មានក្រុមបាតកោមកធ្វើការតវ៉ាដើម្បីទាមទារគ្រឿងចាក់ទាំងនោះទៅវិញប៉ុន្តែมันបានសម្រេចហើយក្រុមការងារក្រសួងមួយនេះក៏បានឃាត់ខ្លួនអ្នកទទួលខុសត្រូវពីរនាក់ដើម្បីបញ្ជូនទៅកាន់សាលាដំបងខេត្តផងដែរ មន្ត្រីរបស់អគ្គនាយកដ្ឋានអត្តសញ្ញាណកម្មបញ្ជាក់ប្រវិសុបារាំងនៅម្សិលមិញថារាល់លិខិតអត្តានុកូលដ្ឋានរួមមានការធ្វើសម្បត្តិកំណើតលិខិតបញ្ជាក់សម្បត្តិអាពាហ៍ពិពាហ៍សម្បត្តិអាពាហ៍ពិពាហ៍សម្បត្តិមរណភាពនិងសិទ្ធិផ្សេងណាស់ឬក៏លិខិតបញ្ជាក់ទីលំនៅព្រមទាំងការធ្វើអត្តសញ្ញាណប័ណ្ណគឺមិនមានការយកប្រាក់កម្រៃទៀតទេ ពេលនេះមន្ត្រីកំពុងតែរៀបចំកិច្ចការនេះជាមួយនឹងក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុហើយក្រសួងហាផ្ទៃនឹងចេញសេចក្តីប្រកាសនៅក្នុងសប្តាហ៍នេះតាមម្ដងគូបញ្ជាក់ថាពីមុនមករាល់ការធ្វើលិខិតអត្តានុកូលដ្ឋាននិងបញ្ជាក់លិខិតទាំងនេះគឺមានតម្លៃសេវា10,000រៀល ចាប់ពីពេលនេះតទៅរដ្ឋពលរដ្ឋនឹងមិនបង់លុយទៀតឡើយព្រោះវាគឺជាបន្ទុករបស់រដ្ឋសូមអញ្ជើញស្ដាប់ប្រសាសន៍របស់លោកប្រុកម៉ែឧត្តមដែលជាអ្នកនាំពាក្យអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មនៃក្រសួងមហាផ្ទៃ ជាតិនេះគឺប្រាក់នៃផលិតផលហើយយើងកំពុងតែប្រទេសកិច្ចការងារនឹងគឺធ្វើការរួមរវាងថាផ្ទៃនិងទទួលសេចក្តីអនុញ្ញាតឲ្យបានល្អបានចូលរាយការណ៍ហើយគឺនៅតែត្រៀមលក្ខណៈក្នុងការផ្សព្វផ្សាយជូនដំណឹងដល់សហគមន៍ជាតិនេះគឺសម្រាប់ផលនេះបាទក្រុមមកគឺជាស្វាប់យកជីវ៉ាលើកិច្ចការងារអត្តនិងកម្មមួយចំនួនដែលកម្មជាតិទូជាការងារ បាទនឹងកម្មវិធីដែរគឺគ្រប់គ្រងការសាក់នៅរបស់ជីវរដ្ឋដែលជីវរដ្ឋចាំបាច់ទៅសុំទៅសាក់នៅឬទៅជួសារនោះអញ្ចឹងយើងលើកឡើងមួយទៀតគឺបាទនឹងបានជាស្មារតីតែ10,000រៀលគឺឥឡូវនេះគឺរត់លែងយកតែអាចកតជាបន្ទុករត់ទៅវិញបាទនេះថារត់ចេញជំនួសជីវរដ្ឋទាំងស្រុងតែម្ដងទាំងរលតែម្ដងក្រុមហ៊ុនគឺ10,000រៀលបាទនេះថាជីវរដ្ឋចូលរួមជាមួយរដ្ឋាភិបាលក្នុងការសេកិច្ចការងារនឹងតែលើគឺអ្វីៗនេះគឺជាបន្ទុករបស់
ហើយយោតែទៅលើតែការងារតាមពលតាមតែលើតែជាប្រធានតែគាត់ចុះបញ្ជីសម្រាប់ប្រកូនគាត់នោះរយៈពេល 35 ថ្ងៃតែមានយើងតាមមួយចំនួនគាត់ចូលរួមមកការចុះបញ្ជីហ្នឹងទាំងទាំងយើងតែឥឡូវនេះគឺអ្វីដែលតែពន់តែការងារដែលខ្ញុំលើកខាងដើមនេះគឺត្រូវបានលើកឡើងការយល់អត់ហ្នឹងហើយ
ยุบนำพอดีมินอันแต่เชียดดันในยุคปีสหประชาชาติในอเมริกาเราเวียงบารังเนินดีการปีเมื่อสมัยนี้โลกจังมักไอโรลรับมันติดกระทรวงการบริเตบารังบันอันเชียงแต่บังเป็นทัศนคติในประเด็นดีไฮโกลได้ในดำเนินทัศนคติเนินดีนี้คือดำไปปุ่งเรื่องสหประชาชาติเราเวียงบารังเนินดีอับบันคลังแทมเตียนในเลวิสัยอเมริกาในแบนเดตจูนพอดีมินพิสตา ในนิโอกาปมเป็นเจ้าหน้าที่ในกรมประเทศอินเดียการพิมพ์สัญญ์รัฐมนตรีกระทรวงการต่างประเทศบารังชองมาเคโฮบันทรายมิเจธาประเทศบารังนั่งอินเดียคือจะได้กู้ยุทธศาสตร์รวมถึงที่อยู่ชั้นกันลองหมกหายในขนมสับปะรดการในเลวิสัยอเมริกาโดยอินเดียมีตีเพียงเงียอิโซไฮบารังเวงมีตีเพียงเงียเกเนส จำนายประเทศตีเพียงเงียอเมริกาอินเดียโลกเกียร์ฮองส์กุยมาก็บ้านสมดังกับออสซาโต้จมปูดมนาการดอสำคัญมองพดมุ้ยในเลยใกล้สะพอดบัตรการรูเบียงประเทศบารังนั่งอินเดียขนมตรงเตียดถมในเลวิสัยอเมริกานี่ตุนเต็มนี้ตีเพียงเงียอิสโรนั่งตีเพียงเงียเคเนส บ้านพระราชจ่าบ้านในเลือกไก่ปรุงเพียงมุ้ยดำใบบงการกรุ่มศึกษาร่วมขี้ได้ปีปัจเจกวิเชียในโครงการบ้านมังหอเยียนอวกาศดำใบดักจุนจุนกลายระนอบแต่ขนมเปิลอนาคตมันแต่ปนโนตีเพียงอวกาศบารังนึงกรมอวกาศอินเดียกบาลเจ้าฮัตเลคาผ่องได้ในโครงการบรรจุโรโบต์ตัวมุ้ยได้มีกองสำหรับดาวสังเกตการในเลือกทางประจันเจ็ดผ่อง หายตามการครองตุกเย็นโรโบโต้ได้ปมเปียดโดยกาเมราสำหรับทอดรูปเพียบนี้หนึ่งเติร์นเป็นจูนแต่การท่าประจันในไทยเมกาชนะปีปอนอับรำใบกลุ่มหลักฐานสะพอตบัตรการในกรุงปิไซอเวกาโรวิ่งประเทศบารังหนึ่งแอนเดียนี้เมียนจับตังปียุชนำกันลอมกหายคือตั้งปีจำนวนตู้สวัสดิ์ชนะมือปอนประมวลหกสับหมกและหายตะบานปุ่งเริงการแต่คลังคลาแทนเทียบจับตังปีเฉียงดอกชนำกันลอมกได้ หายสักการวงเพื่อเรื่องอันเดียบารังในเลวิสัยอาการนี้บานพดจิลาตพอลที่พิเศษในเลือกกับบ้านบังหอบใกล้ระนอบสังเกตการอากาศเทียดจำนวนปีมุ้ยในชั้นปีปอนดับมุ้ยดังมุ้ยเทียดในชั้นปีปอนดับใบจำในการอภิวัตใกล้ระนอบตีใบเรื่องบารังนังอันเดียวิ่งก็เตรียมบรรจุ ฮัตเลคาหรือไก่ปรุงเพียงโรเบียงคณีหายได้กูเป็นเจ้าท่าอันเดียบานบอกให้ในเจตนาดอกปุ่งปุ่งมุ้ยขนมกบมนองจองคล้ายคลุ้นตะเจียมห้าอมไหลมุ้ยดอกเปิดเปิดในเลือดวิสัยเอลกาออนเดอร์เชีย กิจจ้าชีประวัติศาสตร์ได้ชี้การประดาสำนักทำไมดอกการบังรุ่มบังรุ่มประเทศซิบบานจับดามบักเฟอร์ในไทยจันในอัติกรงเซนาประเทศสวีกราวมันลบองกาสหประชาชาติกรรมถอดจำวงในกิจจ้าก็สวายดอกลำนอสายบรรจับจำลัวปัญตาประมุกดึกนอมซิบอย่างอ้อแต่งซิบคางกระดิ่งซิบเตียวกี้สแตดดังครูนทาชี้กิจการดอกลำบาก นี่มันเป็นจริงเลยที่มุ่ยเต้ได้สิบบาลก้าจอจ่าบงรบบงรบเต้ปัญไตการจอจ่ากันลองมกตั้งแต่ชูปราชัยจีนิก มนตรีองค์การสหประชาชาติกำปองตายปีนัดเลือระบายการมุ่งเสริมปีสกรรมเพื่อบรรจุอาวุธในซัมเพเรียยุทธิจิจันตีนปีสำนักอิรังติดช่วยกองกำลังประยุทธ์เฮสเบลลาในลิบองสกรรมเพื่อระบายอิรังนี้เติร์กบานมนตรีองค์การสหประชาชาติจัดตกท่าจีการมลบอมเปียนเติร์กเลือสกฤษสมัชชะระบายองค์การกำปูนี้ได้บานดัดตอนนักการเติร์กอิรังมันเอาต่ออาวุธติดช่วยเนี่ยนาเตียงอ่ะการจับประกันเติร์กอิรังในปีนี้ก็อาจว่าปะป้อนดอกกระโปรงเปลี่ยนสไลปี กัมพูชีในเขตอิหร่านพงได้จำนายอาสาพิเอร์บ้านบอชนาวอันอนุมัติในไทยจันบังการกันจับทวิกายุทธิ์ดาวกำรัดพรัมพิโรยในจำนายเจียดสำหรับอยากเปิดพรัมชนำกังมุกการดำเนินทวิการนี้สำได้สำหรับโยกใจจำนายในขนงการอภิวัตมิเซียช่างง่ายได้หลุดโดนจำมานาคุปตินีตะเบรอเมริกสัญญาท่าประช่างได้ขาดอินสกเมนจูนปาร์ดิมินพิสดา สภีเอร้องบานบอชนาทความโตรเมรอยจัดสบใบสำเร็งตัวหนึ่งประชังรับสำเร็งเลือกกลุ่มโรงอภิวัตได้รัฐธิบาลเอร้องได้ปุ่งรังสมัติเพียบกาปีจิตขนงเนียมจีมหาอำนาจมวยขนงลำบอนหนึ่งได้ทีนี้สันจะซอกพ่อประยาวจิตได้สกจัดจำนายทวิกาในโยเทียนอเตอร์พรัมพิโรยในทวิกาจิตแต่มูลตามกับปัด แผนการนี้เติร์กบานบังฮับบังฮันโดยอาเกะแมกุติอาจจะตัวละค่าไม่ไหนตั้งปีแข่งกับกระดาษชั้นปีปอนด์ดับรั้มถ้าอิรังมีกลุ่มโรงอภิวัตกรรมวิธีมีซีบาลิสติกโดรนหนึ่งการปุ่งเรื่องสมัติเพียบทัวร์สังเครียมตามอินเทอร์เน็ตสำเร็จบอชนาวอนุมัติความโตรทวิกาไงนี้บานรอกำลังยางคลังรอเนตตัวโคตรเตอร์ในโยเทียรบประเทศรอเตียนจีดรอชมัมปะเดวัตหนึ่งกระทรวงการปีจีดและสวบใต้รุมเปิงเลือดทวิกาตรมไตปีเพริโรยปีมนโม
ក៏ប៉ុន្តែអ៊ីរ៉ង់អាចនឹងបញ្ឆេះឲ្យមានសម្ពាធតាមតឹងជាមួយនឹងក្រុមប្រទេសលោកខាងលិចដែលទើបនឹងរិះគន់សំសើមការធ្វើតេស្តបាញ់សារល្បងមីស៊ីបាលីស្ទិកអ៊ីរ៉ង់ថាជាការរំលោភលើសេចក្តីសម្រេចចិត្តរបស់អង្គការសហប្រជាជាតិអនុម័តកាលពីឆ្នាំទៅ ថ្មីបារតថាពិបាករអាមេរិករបស់លោកអូបាម៉ាបានចាត់ទុកការបាញ់សារល្បងមីស៊ីលនោះថាមិនផ្ទុយនឹងកិច្ចព្រមព្រៀងនុយក្លេអែររវាងអ៊ីរ៉ង់និងមហាអំណាចមែនក៏ប៉ុន្តែសម្រាប់លោកដូណាល់ត្រាំអនាគតប្រធានាធិបតីអាមេរិកថ្មីចាប់ពីថ្ងៃទី20មករាទៅការបាញ់មីស៊ីលអ៊ីរ៉ង់គឺជាការកំញើញអ៊ីស្រាអែលសហភាពអឺរ៉ុបនិងជាការព្រមានចងវាយប្រហារលើសហរដ្ឋអាមេរិកនៅថ្ងៃណាមួយ ដូច្នេះលោកដូណាល់ត្រាំបានសន្យារួចហើយនៅក្នុងពេលឃោសនាថានឹងធ្វើជារណាំងខ្ទប់ការអភិវឌ្ឍកម្មវិធីមីស៊ីលអ៊ីរ៉ង់និងមិនអនុញ្ញាតឲ្យអ៊ីរ៉ង់ធ្វើសកម្មភាពបែបនេះបានកើតមានជាថ្មីទៀតឡើយ លោកនាងជាទីគោរពលោកអ្នកកំពុងតែស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងរជាតិ RFI មេដឹកនាំគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីដែលស្ថិតនៅក្នុងស្ថានភាពនិរទេសខ្លួននៅឯក្រៅប្រទេសកាលពីថ្ងៃទឹកបានបញ្ចេញសារលិខិតមួយច្បាប់ប្រាប់អ្នកសារព័ត៌មានដែលសារនោះមានខ្លឹមសារតាក់ទងទៅនឹងការស្នើសុំរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនឲ្យលោកកឹមសុខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិ ចេញសេចក្តីថ្លែងការណ៍តាមម្នាក់ឯងថ្កោលទោសអ្នកដែលជាប្រមាថក្រុមគ្រួសាររបស់លោកហ៊ុនសែនអ្នកតាមដាននយោបាយនៅកម្ពុជាបានហៅការចេញសាររបស់លោកសំរងស៊ីនៅពេលនេះថានឹងអាចប៉ះពាល់ដល់រូបភាពនៃការចរចារវាងគណៈបកទាំងពីរនៅពេលខាងមុខនេះតទៅនេះសម្ជឿនលោកនាងស្ដាប់សេចក្តីរាយការណ៍ដែលរៀបចំឡើងដោយញឹមសុផលតាមរយៈខ្លឹមសារនៃសារនេះលោកសំរងស៊ីបានលើកឡើងថាគឺជាគម្រោងដែលលោក ហ៊ុនសែនទើបតែរៀបចំថ្មីថ្មីនេះបន្ទាប់ពីលោកកឹមសុខាបានសរសេរលិខិតឬសេចក្តីថ្លែងការណ៍រួចហើយលោកហ៊ុនសែននឹងជំរុញឲ្យថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមួយឬពីរនាក់ដែលគាត់ទិញបានឲ្យចេញមុខមូលបង្កាច់លោកសំរងស៊ីម្ដងវិញថាលោកសំរងស៊ីបាននិយាយមូលបង្កាច់ក្រុមគ្រួសារលោកហ៊ុនសែនពិតមែននៅក្នុងកិច្ចប្រជុំណាមួយកន្លងមករបស់គណៈបកសង្គ្រោះជាតិ ក៏ប៉ុន្តែលោកសុកអេសាននាក់នាំពាក្យគណៈបកប្រជាជនកម្ពុជាបានហៅសារដែលលោកសំរងស៊ីផ្ដាល់ដល់អ្នកសារព័ត៌មានថាជារឿងប្រឌិតសារហ្នឹងគឺជាការប្រឌិតរបស់សំរងស៊ីទេព្រោះឥឡូវគាត់អត់ទៅពីដៃហើយចឹងទេគាត់នឹងអបសុកម្យ៉ាងទៀតគឺគាត់ចង់បញ្ញាស្មារតីសាធារណជនឲ្យចាប់អារម្មណ៍លើគាត់ទេរឿងនេះវាមិនមែនជារឿងពិតទេកន្លងទៅមានការប្រឌិតច្រើនណាស់ ដូចជាកន្លងទៅយើងធ្លាប់លឺថាអ៊ីយូកាត់ជំនួយឲ្យ430លានដុល្លាររយៈពេល5ឆ្នាំហ្នឹងសំរងស៊ីផ្សាយផ្ទាល់ខ្លួនឯងហ្នឹងថតយកឡូហ្គោអ៊ីយូពីមុខមកហើយមកប្រដាក់តាម Facebook ថាអ៊ីយូកាត់ជំនួយអាហ្នឹងវាជាភស្តុតាងមួយជាក់ស្ដែងដែលអាចឲ្យយើងវាយតម្លៃបានថាសារនេះមិនមែនជាសារប្រទេសសារប្រឌិតឡើងដោយអ្នកដែលប្រឌិតនឹងឯងអ្នកដែលប្រហោះតាម Facebook ខ្លួនឯងនឹងតែម្ដងគណៈបកដែលមានអាសនៈនៅក្នុងរដ្ឋសភាទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិក្រុងនឹងជួបជជែកគ្នាតាមរយៈវប្បធម៌សន្ទនានៅចុងសប្តាហ៍នេះហើយគេជឿថាគណៈបកទាំងពីរនឹងអាចជជែកគ្នានៅប្រធានបទដែលសេសសល់បន្ទាប់ពីមានការលើកលែងទោសលោកកឹមសុខាកាលពីខែធ្នូតើសារដែលលោកសំរងស៊ីបញ្ចេញនៅពេលនេះនឹងជះឥទ្ធិពលទៅដល់ការចរចាគ្នាយ៉ាងណានោះ លោកសូចន្ទាអ្នកវិភាគនយោបាយកម្ពុជាក៏សម្គាល់ចំពោះការបញ្ចេញឯកសារនេះខ្ញុំគិតថាវាជាចំណែកមួយដែរដែលនាំទៅដល់ការមិនទុកចិត្តគ្នាតទៅទៀតរវាងអ្នកនយោបាយខាងនាំក្របខណ្ឌនយោបាយនីមួយៗដែលមានអាសនៈនៅក្នុងសភានោះ ហើយក៏ជាចំណែកមួយដែលអាចបង្កើតនៅអារិភាពដែលនាំឲ្យអាចរាំងស្ទះឬក៏មិនប្រកបលក្ខណៈមានស្រួលនោះទេក្នុងដំណើរការនៃការចរចាឬក៏ជួបគ្នារវាងសំណាងគណៈបក្សទាំងពីរចំមិនចង់វាអាចជះឥទ្ធិពលទៅដល់ដំណើរការវប្បធម៌សន្តិភាពដែលអាចធ្វើឲ្យភាគីទាំងអស់ហ្នឹងមិនអាចឈានទៅរកការ ជឿជាក់គ្នាទាំងស្រុងបានដោយសារតែយើងឃើញហើយនៅកម្ពុជាយើងមានទាន់មាននយោបាយដែលប្រើប្រាស់នៅវប្បធម៌នយោបាយដែលជាសត្រៃទីណាលោកមនិតកិនធាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយមួយយើងត្រូវពិនិត្យថាតើខ្លឹមសារលិខិតដែលគេថាទម្លាយហ្នឹងតើវាជារឿងពិតឬក៏ជាចិត្តសាស្ត្រនយោបាយរបស់គណៈបកណាមួយហើយទីពីរ បើសិនជាចិត្តសាស្ត្ររបស់ខាងណាក៏ដោយតែគឺច្រើនវាអាចមានការប៉ះពាល់ទៅដល់ការសន្ទនាគ្នាដែលយើងនិយាយថាសន្ទនាដោយ
ខ្ញុំត្រង់សន្និដ្ឋានថាមិនមានលំដាប់ដាក់គ្នាអញ្ចឹងទេយើងត្រូវពិនិត្យថាតើហ្នឹងជាអ្នកណាដែលជាអ្នករៀបចំបាទខ្ញុំគិតថាយើងត្រូវពិនិត្យថាហ្នឹងមែនទេព្រោះបើមិនមានការរៀបចំគឺគេមានរបៀបវារៈខាងក្រោយខ្នងហ្នឹងលោកសូចន្ទាបានលើកឡើងពីបទពិសោធន៍នយោបាយកម្ពុជាដែលធ្លាប់កើតមានកន្លងមកនិងបានលើកយកគណៈបកហ៊ុនស៊ិនប៉ិចជាឧទាហរណ៍ ເຄີຍຖ້າໃນກຳປູເຈຍເຈິງເຄີຍມີການປັບປຸງໃນລະບາຍນະໂຍບາຍໃນການປະໄປປະປະໂດຍການເລີກຫຼັງຂອງສົມມົນທີ່ນັ້ນຕັ້ງຕີຢູ່ລົງມະຫາຍເຄີຍປັດປະສາດຈັກໃດໃນຄະນະປະສົມທີ່ປັນຈິນາເມື່ອໂຮງການບໍາຍໂຮງການບັນຄານລະບາຍນີ້ຄືປະມານອັດສະນະຕໍ່ຕຽນເດັ່ງເອໄວ້ທີ່ຂ້ອຍຈອງເຄີຍນັ້ນຄືຄິດຖ້າ ກະນະປະນໂຍບາຍຫນຶ່ງມັນຄວນຫນ້າປະດາວຕໍ່ການຍົກຈິດສຸດດະຕະນະຍົກຈິດສາດໃນໃບຂະນະປະນາມືດັ່ງມີອຳນາດຫຼືກໍຈິດສາດຫນ້າຍົກບາຍໃນໃບນັ້ນເດີ້ມັນຕ້ອງກູປະດາວໄປເລືອກການປົງເຮັງອາຍຸທິດໃດຂອງປົງເຮັງການຊື່ເຈຍຈະເນື້ອເຈຍຄືຕະວິ່ງຕະມາໃບຂະນະປະຄວນມີກຳລັງຄັ່ງກົດກ້ອນໃບຜູ້ປະຈາຍຢູ່ຈິດຈິນແນ່ນັ້ນເຕີບຈະຕໍາຫນັກສາຍຫຼໍໃຫ້ຈະຂະນະປະມ
ຈັ່ງເຊິ່ງເຄີຍຄືມີການປະຕິດຈັດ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 ຈັ່ງເ
ងទៅគាត់មូលកាច់ខាងសម្ដេចដែលជួចលនាឲ្យអាដាមកំសខាដេញសំរងស៊ីចេញពីគណៈបកហើយដល់អត់ធ្វើទៅវាទៅជារឿងអត់ប្រស្រាយអ្នកដែលជាប់ទោសនេះអានេះជាលេសរបស់សំរងស៊ីទេឥឡូវភ័យខ្លួនហើយវាអស់ទូនាទីពីប្រធានក្រុមភៀតតែទៅក្នុងសភាវាអស់ទូនាទីស្អីដែលឆ្នាក់ស្មារនយោបាយរដ្ឋមន្ត្រីហើយត្រូវនៅតែមួយទៀតចុងក្រោយទៀតសិលឹកមីចុងក្រោយគឺដេញចេញពីគណៈបកនឹងហើយតែដេញចេញអស់ធ្វើប្រធានគណៈបកហើយវាចាប់បាត់ហើយជីវិតនយោបាយហើយនៅបានមេគណៈបកហ្នឹងក្រន់អួតខ្លាំងលោកបណ្ឌិតកិនភាចាប់អារម្មណ៍ពីភាពស្មោះត្រង់នៃវប្បធម៌សន្តានាអាចនឹងត្រូវបានប៉ះពាល់ដោយយុទ្ធសាស្ត្រនយោបាយជាពិសោធន៍យើងឃើញថាជាទូទៅគឺគេតែងតែរៀបជាឆាកជាយុទ្ធសាស្ត្រមុនគឺតែងតែមានជានិច្ចកាលជានយោបាយឆ្នៃយើងគឺតែងតែធ្វើរៀបហ្នឹងគឺថាខ្ញុំអាចនិយាយថាវាមិនទាន់មានវប្បធម៌ចាស់ទុំឬក៏មិនទាន់ថាស្អាតស្អំក្នុងនយោបាយជាការពិតបាទបើយើងអត់ស្មោះត្រង់ទេគឺសន្តិភាពហ្នឹងបានគ្រាន់តែជាធ្វើឲ្យល្អមើលទេវាអត់បានប្រយោជន៍ទេសម្រាប់ប្រជាជនសម្រាប់ជាតិទេព្រោះដើម្បីតែអំណាចរបស់អ្នកនយោបាយទេលោកសូចន្ទាបន្ថែមស្ថានភាពនយោបាយការប្រកួតប្រជែងនយោបាយនៅកម្ពុជាអ្នកនយោបាយនៅក្របខ័ណ្ឌនីមួយនេះហាក់ដូចជាមិនទាន់ប្រើប្រាស់នៅវប្បធម៌នយោបាយបែបជាធិបតេយ្យគឺការស្មោះត្រង់ជាមួយគ្នាហើយហ៊ានប្រកួតប្រជែងគ្នាដោយឈរលើគោលការណ៍ស្មោះត្រង់បែបជាធិបតេយ្យនោះទេក៏ប៉ុន្តែគណៈបកមួយមួយហាក់ដូចជាព្យាយាមប្រើប្រាស់ឬក៏បង្កើតនៅលបែងនយោបាយមួយចំនួនដើម្បីចំណេញពីដៃគូនយោបាយអញ្ចឹងហើយតែធ្វើឲ្យអ្នកនយោបាយនៅកម្ពុជានឹងមិនអាចស្វែងរកការទុកចិត្តការជឿជាក់គ្នាទៅវិញទៅមកបានទេគណៈដែលមន្ត្រីនិងអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិមិនមានយោបល់យ៉ាងណាដោយអះអាងថាមិនទាន់បានទទួលខ្លឹមសារនៃសារលិខិតនៅឡើយនោះជាថ្មីម្ដងទៀតលោកសុកអេសានអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចថាជាការប្រកាសមុនរបស់ថ្នាក់ដឹកនាំគណៈបកប្រឆាំងគឺលោកសំរងស៊ីជាអត្តនោម័តរបស់ខ្ញុំនេះខ្ញុំយល់ថានេះជាការច្នៃប្រឌិតរបស់សំរងស៊ីបង្កើតបញ្ហាឲ្យគេចាប់អារម្មណ៍ហើយក៏ជាការមួយដែលព្រៃខ្លាចជាពេញគាត់ចេញពីបកនឹងបើថាគាត់និយាយមុនអញ្ចឹងបានស្ដីថាមហាជនទូទៅឮច្រើនគ្នាទៅវាអាចមានការពជាពេលឬមួយក៏យកយល់ដោយប្រការណាមួយអានឹងពីជាគណៈបករបស់គាត់ដែរព្រោះចិត្តប្រោពេលបោះឆ្នោតហើយអានឹងគេត្រូវរៃធ្វើសន្និបាតអីដើម្បីជ្រើសរើសបេក្ខជនបេក្ខភាពអីអានឹងជារឿងក្បួនគាត់ទេខ្ញុំមើលទៅក្បួនគាត់សូមបញ្ជាក់ថាកាលពីថ្ងៃទី5មករាឆ្នាំ2017លោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិបានផ្ញើលិខិតមួយច្បាប់ទៅកាន់លោកឧបនាយករដ្ឋមន្ត្រីសខេងតំណាងឲ្យភាគីគណៈបកប្រជាជនកម្ពុជាដើម្បីកំណត់ការជួបជជែកគ្នាលើបញ្ហាដែលនៅសេសសល់ការស្នើសុំនេះត្រូវបានឆ្លើយតបវិញដោយវិជ្ជមានពីលោកសខេងដោយការជួបចរចាគ្នារវាងគណៈបកទាំងពីរនឹងត្រូវធ្វើឡើងក្រោយថ្ងៃទី11ខែមករាខាងមុខ
ទោះយ៉ាងណាគេមិនទាន់ដឹងថាការលើកឡើងរបស់មេបកសង្គ្រោះជាតិលោកសំរងស៊ីដែលកំពុងនៅក្រៅប្រទេសនៅពេលនេះនឹងអាចប៉ះពាល់ដល់ការកំណត់ការចរចាគ្នាឬយ៉ាងណានៅឡើយទេ កម្មវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប៊ូទិកជាផលិតផលធម្មជាតិ១០០%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងអ៊ីនស៊ីខមគឺជាសេវាអ៊ីនធឺណិតលំដាប់ខ្ពស់នៅកម្ពុជាផ្តល់ជូនតម្លៃពិសេស២រមណីយដ្ឋានឋានសុបកូបន្ទប់ស្នាក់នៅត្រឹមតែ សិនវិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគណិតរីចម្រើននិងសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ក្នុងពេលឆាប់ឆាប់ខាងមុខនេះរកការធ្វើលិខិតអត្រានុកូលដ្ឋាននិងសៀវភៅស្នាក់នៅរួមទាំងការធ្វើអត្តសញ្ញាណប័ណ្ណគឺមិនយកប្រាក់កម្រៃទៀតទេបុរដ្ឋនិងមិនតម្រូវឲ្យបង់លុយទៀតឡើយដើម្បីទទួលបានលិខិតស្នាមទាំងនេះព្រោះវាគឺជាបន្ទុករបស់រដ្ឋមានន័យថារដ្ឋជាអ្នកចេញថ្លៃឲ្យក៏ប៉ុន្តែគោលការណ៍នេះអាចនឹងគ្មានប្រសិទ្ធភាពប្រសិនបើគ្មានការកែប្រែផ្នត់គំនិតរបស់ប្រជាពលរដ្ឋ នឹងបើគ្មានការកែប្រែទម្លាប់ធ្វើការងារមិនល្អខ្លះរបស់អ្នករដ្ឋាភិបាលតតនេះសមាជិកស្នាប់ភ័យម្ដងតាំងតែពីថ្នាក់សំលេងឆ្នោតនៅក្នុងការបោះឆ្នោតជាតិឆ្នាំ2013និងតាំងតែពីបាត់បង់កៅអីចំនួន21ពីអាសនៈមករដ្ឋាភិបាលអាណត្តិថ្មីរបស់គណៈបកកណ្ដាលអំណាចបានខំប្រឹងប្រែងកែទម្រង់រិះរកចំណុចអាសកម្មនានាដើម្បីកែសម្រួលពិសេសគឺរកកន្លែងណាដែលតាក់ទងជិតស្និទ្ធបំផុតទៅនឹងតម្រូវការនៅក្នុងជីវភាពប្រចាំថ្
ជាមួយនឹងការប្រកាសបានប្រកាសមិនយកលុយចំពោះការធ្វើដំណើរឆ្លងកាត់ផ្លូវមួយចំនួនដែលកសាងដោយឯកជនហើយរដ្ឋសុខចិត្តទទួលចេញថ្លៃខាតឲ្យឯកជន រដ្ឋក៏ជួយសម្រួលករណីម៉ូតូឡានរាប់តាំងពីបានបើកបរគ្មានបានបើកបរក៏អាចបើកម៉ូតូបានឲ្យតែមានអត្តសញ្ញាណប័ណ្ណយានយន្តសង្កត់ស្ដាំក៏នៅតែបន្តប្រើបានហើយថ្លៃប្រេងសាំងក៏ធ្លាក់ចុះនិងនៅតែបន្តមិនឡើងថ្លៃខ្ពស់ពេកការដោះស្រាយជួយសម្រួលករណីទាំងនេះ គឺត្រូវចំនឹងរឿងឆ្នាំបាយនិងជីវភាពរបស់ប្រជាពលរដ្ឋបានច្រើនហើយថែមទាំងការសម្រេចមិនយកកម្រៃលុយចំពោះការធ្វើលិខិតអត្រានុកូលដ្ឋានសម្បត្តិស្នាក់នៅនិងអត្តសញ្ញាណប័ណ្ណនៅពេលនេះទៀតគឺកាន់តែត្រូវចំចំណុចចាំបាច់ដែលជាតម្រូវការប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋថែមទៀតត្បិតថាការធ្វើលិខិតអត្រានុកូលដ្ឋានគឺនៅជាប់ទៅនឹងប្រជាពលរដ្ឋជារៀងរាល់ថ្ងៃតាំងតែពីថ្ងៃកើតរៀបអាពាហ៍ពិពាហ៍មានគ
ថ្មីសម្រាប់ការធ្វើលិខិតស្នាក់នៅរួមទាំងការធ្វើអត្តសញ្ញាណប័ណ្ណគឺសុទ្ធតែជាចំណុចដែលប្រជាពលរដ្ឋក្រីក្រជាច្រើនអបអរសាទរក៏ប៉ុន្តែបើគេសង្កេតឲ្យស៊ីជម្រៅមែនទែនការអនុវត្តគោលការណ៍ទាំងនេះគឺអាចនឹងប្រឈមមុខចំពោះឧបសគ្គចំនួន2ទៅ3ចម្បងទី1គឺរបៀបបែបបទធ្វើការងាររបស់មន្ត្រីរាជការថ្នាក់ក្រោមជាតិដែលអសកម្មនិងទម្លាប់ស៊ីលុយ ទី2ផ្នែកកំណត់និងទម្លាប់រស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋខ្លួនឯងដែលទម្លាប់ជូនសកុនឬថ្លៃទឹកបិចហើយទី3គឺចំណូលពន្ធអាករសម្រាប់រដ្ឋចំណុចទាំង3នេះគឺអាចនឹងជាបញ្ហាប្រឈមចំពោះកំណែទម្រង់ថ្នាក់ក្រោមជាតិដែលបានដាក់ចេញនិងទើបតែបំរុងដាក់ចេញថែមទៀតនេះព្រោះថាទី1បើទោះបីជាមានការណែនាំនិងការប្រកាសថាមិនយកកម្រៃក៏ដោយចុះ ក៏ប៉ុន្តែមន្ត្រីថ្នាក់ក្រោមគឺមានទម្លាប់ចាស់ស្រាច់មកហើយរឿងយកថ្លៃទឹកតែឬថ្លៃទឹកបិទនោះជាក់ស្ដែងពលរដ្ឋខ្មែរជាទូទៅតែងតែកត់សម្គាល់ជារៀងរាល់ថ្ងៃពីភាពស្ពឹកស្រពន់របស់មន្ត្រីរាជការមួយចំនួននិងភាពយឺតយ៉ាវនៅក្នុងការធ្វើឬបញ្ជាក់សំណុំឯកសារណាមួយសម្រាប់ប្រជាពលរដ្ឋប៉ុន្តែបើមានលុយថ្លៃទឹកតែឬថ្លៃទឹកបិទខ្លះទើបការងារនោះវាអាចដើរទៅលឿននិងអាចទៅរលូនឆាប់បាន
គឺដោយតែពាក្យដែលគេតែងតែនិយាយនិងសឹងតែមន្ត្រីខ្លះធ្លាប់ពោលសឹកមាត់ខ្លួនឯងរួចមកហើយថាគេមិនអាចប្រើគោដោយមិនឲ្យស៊ីស្មៅបាននោះឡើយនេះគឺជាទម្លាប់អាក្រក់អសកម្មមួយដែលជាប់ដុសស្លាយយូរណាស់មកហើយចំពោះមន្ត្រីរដ្ឋបាលថ្នាក់ក្រោមជាតិ ទី2ប្រជាពលរដ្ឋខ្មែរខ្លួនឯងតែងតែប្រកាន់ភ្នត់គំនិតជូនសកុនបើទោះបីជាអ្នកខ្លះដឹងហើយថាមន្ត្រីរាជការសាធារណៈគឺជាអ្នកធ្វើកិច្ចការបម្រើប្រជាពលរដ្ឋបម្រើមហាជនក៏ដោយចុះទន្ទឹមនេះពួកគេនៅតែជឿជាក់ថាទោះតែមានលុយដែលវាជាប្រេងរំអិលស័ក្តិសិទ្ធិទើបម៉ាស៊ីនការងាររដ្ឋអាចដំណើរការទៅបានល្អនិងលឿនរហ័ស ដូច្នេះបើពលរដ្ឋចង់បានឯកសារបញ្ជីលិខិតស្នាមរបស់ខ្លួនឆាប់ធ្វើរួចនិងឆាប់បានប្រើគឺទាល់តែជូនសកលខ្លះតាមទម្លាប់ទៅនេះគឺជាទម្លាប់មិនល្អមួយរបស់ប្រជាពលរដ្ឋដែលត្រូវជីកកោះរំលើងតែបើចង់លុបបំបាត់គឺទាល់តែលុបបំបាត់ទម្លាប់និងរបៀបធ្វើការងាររបស់មន្ត្រីខ្លះៗផងដែរ ចំណុចទី3ការមិនយកកម្រៃចំពោះការធ្វើលិខិតអត្រានុកូលដ្ឋានគឺវាអាចនឹងបាត់បង់ប្រាក់ចំណូលខ្លះបើទោះបីជាមន្តិចក៏ច្រើនណាស់ដែរដែលនេះនឹងកាន់តែធ្លាក់បន្ទុកសម្រាប់រដ្ឋថែមទៀតខណៈដែលរដ្ឋខ្មែរកំពុងតែក្រស្រាប់ផងទោះបីជាយ៉ាងណាក៏ដោយចុះការប្រកាសមិនយកប្រាក់កម្រៃសម្រាប់ការធ្វើលិខិតស្នាមផ្សេងៗចំពោះប្រជាពលរដ្ឋនៅពេលនេះគឺជារឿងល្អសម្រាប់ជួយសម្រាលបន្ទុកភាពលំបាករបស់ប្រជាពលរដ្ឋ
ក្រុមហ៊ុនសាភៀទូគីចាប់តាំងពីថ្ងៃទី30ធ្នូក្រុមហ៊ុននេះកំពុងតែត្រូវបានជជែកដេញដោលនៅក្នុងសាភៀទូគីចាប់តាំងពីថ្ងៃច័ន្ទមកបន្តមកទៀតការបោះឆ្នោតប្រជាមតិមួយនឹងត្រូវរៀបចំនៅរវាងខែមិនិនាដើម្បីឲ្យប្រជាជនទទួលយករដ្ឋធម្មនុញ្ញថ្មីតាមការវិភាគរដ្ឋធម្មនុញ្ញថ្មីនឹងនាំទូគីទៅកាន់របបនយោបាយមួយដែលប្រធានាធិបតីក្តាប់ក្តាប់អំណាចសឹងតែម្នាក់ឯងហើយជានិតិទៀតវានឹងអាចបើកលទ្ធភាព
ដែលមានរូបភាពដើម្បីជាការបង្អាក់ជោគជ័យរបស់ក្រុមជនជាតិគឺជាជាងការបង្ក្រាបក្រុមជីហារអង្គការរដ្ឋអ៊ីស្លាមនោះ ត្រូវបានមតិអន្តរជាតិរិះគន់ជាខ្លាំងល្បីម្យ៉ាងទៀតដោយសារលោកអេរដូអានហ៊ានវាយស្មើជាមួយសហភាពអឺរ៉ុបដែលបានគំរាមជាច្រើនលើកច្រើនសារថានឹងបើកចំហព្រំដែនដើម្បីបង្ហូរជនភៀសខ្លួនបើសិនជាសហភាពអឺរ៉ុបមិនព្រមឲ្យខ្លួនក្លាយជាសមាជិកទេនោះ ល្បីជាងនេះទៀតនោះគឺនៅក្រោយពេលមានរដ្ឋប្រហារយោធាមិនបានសម្រេចការពីខែកក្កដាឆ្នាំ2016លោកអែរដូអានបានប្រើក្រុមមជ្ឈបាយដើម្បីរំលើងឫសគល់នៃបណ្ដាញចលនានយោបាយដែលមាននានាការមិនស្របនឹងលោកក្រោមស្លាកថាដាក់ប្រទេសក្នុងភាពអាសន្នរដ្ឋាភិបាលទូគីបានអនុវត្តច្បាប់អាញាសិទ្ធិដោយបានធ្វើការចាប់ខ្លួនមនុស្សឆែកឆេររឹបអូសនិងដកហូតដំណែងដោយមិនចាំបាច់មានហេតុផលឬក៏សាលដីកាពីតុលាការនោះទេ ប៉ុន្មានខែមកនេះมันមានថ្ងៃណាមួយដែលគ្មានការចាប់ខ្លួនមនុស្សដាក់ឃុំឬក៏ឆែកឆេរផ្ទះសម្បែងឡើយមនុស្សប្រមាណជា40,000នាក់ត្រូវជាប់ចោទហើយមួយចំនួនធំកំពុងជាប់ឃុំដោយគ្មានបានឆ្លងកាត់ការជំនុំជម្រះពីតុលាការនេះនៅមិនទាន់រាប់ពីមន្ត្រីរដ្ឋការគ្រប់វិស័យជាច្រើនប៉ុណ្ណេះដែលត្រូវបានគេដកហូតពីតំណែងដោយគ្រាន់តែសង្ស័យថាមាននានាការប្រឆាំងរដ្ឋាភិបាល ស្ថាប័នព័ត៌មានកាសែតវិទ្យុទូរទស្សន៍ប្រមាណជា600នឹងសមាគមប្រមាណជា500ត្រូវបានរដ្ឋាភិបាលទូគីបញ្ជាឲ្យបិទទ្វារទាំងនេះគឺជាសកម្មភាពត្រួសត្រាសរបស់រដ្ឋាភិបាលទូគីក្រោមការបង្គាប់បញ្ជារដ្ឋាភិបាលពីបរោះខ្លាំងគឺរូបលោកអែរដូអានមិនត្រឹមតែប៉ុណ្ណោះលោកអែរដូអានហាក់ដូចជាមិនទាន់ស្ងប់ចិត្តនៅឡើយទេដោយលោកគិតថាការគ្រប់គ្រងកាន់កាប់អំណាចរបស់លោកហាក់ដូចជានៅខ្សោយណាស់ ដោយហេតុនេះហើយទើបលោកអែរដូអានបានលើកគម្រោងធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញទូគីដើម្បីរឹតបន្តឹងទូនីតិរបស់ប្រធានាធិបតីឲ្យកាន់តែខ្លាំងជាងមុនរដ្ឋធម្មនុញ្ញទូគីបច្ចុប្បន្នត្រូវបានតាក់តែងឡើងនៅឆ្នាំ1680ក្រោយការធ្វើរដ្ឋប្រហារយោធា
ទូគីជាសាធារណរដ្ឋអាស្រ័យរដ្ឋធម្មនុញ្ញតំណែងប្រធានាធិបតីគឺគ្រាន់តែជានិមិត្តរូបហើយអំណាចគ្រប់គ្រងរដ្ឋាភិបាលមួយផ្នែកធំស្ថិតនៅក្នុងដៃរបស់នាយករដ្ឋមន្ត្រីយោងតាមរដ្ឋធម្មនុញ្ញបច្ចុប្បន្ននេះប្រធានាធិបតីមិនអាចអនុវត្តទូនាទីក្នុងនាមតំណាងឲ្យគណៈបកនយោបាយរបស់ខ្លួនទេតែត្រូវអនុលោមទៅតាមផលប្រយោជន៍ជាតិរួមពលគឺគោរពការបង្រួបបង្រួមជាតិពីគ្រប់គណៈបកនយោបាយទាំងអស់ ផ្ទុយទៅវិញគម្រោងវិសោធនកម្មរដ្ឋធម្មនុញ្ញថ្មីដែលលោករ៉ាដូវានចង់បាននេះនឹងផ្ដល់អំណាចច្រើនបន្ថែមទៅប្រធានាធិបតីដូចជាប្រធានាធិបតីអាចតែងតាំងឬដកហូតតំណែងរដ្ឋមន្ត្រីបានដោយអត្តនោម័តតំណែងនាយករដ្ឋមន្ត្រីនឹងត្រូវលុបចោលដោយចំនួនមកវិញដោយតំណែងអនុប្រធានាធិបតីជាច្រើនអ្នកកម្លាំងទម្រង់ថ្មីនេះក៏មានកំណត់ផងដែរថា ប្រធានាធិបតីអាចចេញក្រឹត្យច្បាប់ដោយមិនចាំបាច់ឆ្លងកាត់រដ្ឋសភាទេមានន័យថាជាមួយនឹងរដ្ឋធម្មនុញ្ញថ្មីនេះដែលលោកអេដូកានចង់បានគឺនឹងនាំទូគីឲ្យខ្លាយទៅជារបបប្រធានាធិបតីអាយុពេញវ័យអាចបោះឆ្នោតបាននិងទម្លាក់ពី23ឆ្នាំមកនៅត្រឹម15ឆ្នាំក្រៅពីនេះគេមានគម្រោងបន្ថែមចំនួនសមាជិកសភាពី650នាក់ឲ្យបានដល់ចំនួន600នាក់ តែយ៉ាងណាចំណុចមួយដែលមានលក្ខណៈជាទណ្ឌកម្មដល់ដំណែងប្រធានាធិបតីគឺរដ្ឋធម្មនុញ្ញថ្មីមានកំណត់ពីនីតិវិធីទម្លាក់ប្រធានាធិបតីចេញពីដំណែងបើសិនជាមានសមាជិកសភា367នាក់យល់ព្រមនីតិវិធីនេះនឹងត្រូវបញ្ជូនទៅកាន់តុលាការកំពូលចំណុចមួយទៀតកាន់តែតាក់ទាញចំណាប់អារម្មណ៍គឺវិសោធនកម្មនេះនឹងកំណត់ធ្វើការបោះឆ្នោតពីព្រមគ្នានៅឆ្នាំ2019ខាងមុខគឺការបោះឆ្នោតសភានិងការបោះឆ្នោតប្រធានាធិបតីហើយចាប់ពីឆ្នា
ដោយមួយអាណត្តិមានប្រាំឆ្នាំដូច្នេះមានន័យថាអវយវ័យនឹងចាប់ផ្ដើមរាប់សារជាថ្មីពូលគឺលោកអែរដូហ្វានអាចឈរឈ្មោះធ្វើប្រធានាធិបតីបានពីរដងទៀតព្រោះអាណត្តិកន្លងមកនៅក្នុងរដ្ឋធម្មនុញ្ញចាស់គឺគេមិនរាប់ទេមានន័យថាលោកអែរដូហ្វានអាចនឹងអង្គុយលើកៅអីប្រធានាធិបតីទួរគីបានដល់ឆ្នាំ 2020កម្ពុជាតែត្រូវជជែកដេញដោលនៅក្នុងសភាចាប់ពីពេលនេះតទៅតាមការចុះផ្សាយរបស់កាសែតទូគីរដ្ឋសភាមានពេលពីរសប្តាហ៍ដើម្បីពិភាក្សាគ្នាហើយបន្តមកទៀតត្រូវរៀបចំការបោះឆ្នោតប្រជាមតិទូទាំងប្រទេសក្នុងរវាង60ថ្ងៃបន្ទាប់ពីរដ្ឋសភាបោះឆ្នោតយល់ព្រមលើគម្រោងវិសោធនកម្ម កម្ពុជាគម្រោងវិសោធនកម្មនេះអាចធ្វើចេញបានជាស្ថាពរដោយមិនចាំបាច់ឆ្លងកាត់ការបោះឆ្នោតប្រជាមតិទេបើសិនជារដ្ឋាភិបាលទូគីប្រមូលតំណាងរាស្ត្របានចំនួន367សំឡេងក៏ប៉ុន្តែគណៈបកអាកាពេរបស់លោកអាដូហ្វានមានគ្នាតែ336សំឡេងប៉ុណ្ណោះដូច្នេះហើយបានជាគណៈបកលោកបានរួមគ្នាជាមួយគណៈបកស្ដាំនិយមជ្រុលដែលមានគ្នា40នាក់ដើម្បីស្នើសុំឲ្យធ្វើការបោះឆ្នោតប្រជាមតិព្រោះនីតិវិធីនេះត្រូវការសំឡេងតែ330នាក់ប៉
ដែលលោកបានចុះហត្ថលេខាវិសោធនកម្មរដ្ឋធម្មនុញ្ញថ្មីនេះគឺមិនខុសពីនាមយកអំណាចអាញាសឹករបស់ព្រះចៅស៊ូតុងកាលពីចំនួនអាណាចក្រឧត្តមងទៅប្រគល់ឲ្យប្រធានាធិបតីថ្មីនោះទេ សម្រាប់លោកការកាត់ចង្កូតឲ្យវិលទៅរកការដឹកនាំបែបផ្តាច់ការក្នុងកណ្ដាប់ដៃមនុស្សតែម្នាក់បែបនេះគឺមិនខុសពីបំផ្លាញអ្វីៗគ្រប់បែបយ៉ាងដែលសាធារណរដ្ឋទូគីបានកសាងកន្លងមកនោះទេទំនៀមទម្លាប់បង្ការរដ្ឋាភិបាលចម្រុះដែលឈលលើស្មារតីរួមរួមសាមគ្គីគ្នាយកប្រយោជន៍ជាតិជាធំនោះពិតជាត្រូវគេកប់ចោលក្រុមគណៈប្រជាឆាំងអង្គការការពារសិទ្ធិមនុស្សនានាបានសម្ដែងការព្រួយបារម្ភកាន់តែខ្លាំង អំពីរបបបាយទៅកាន់របបប្រជាបាយប្រធានាធិបតីដែលលោកអេដូកានចង់បាននេះពេលនេះយ៉ាងណាក៏ដោយមកដល់ដំណាក់កាលនេះសភាត្រូវជជែកដេញដោលគ្នាបន្ទាប់មកទៀតគឺប្រជាជនទូគីម្នាក់ៗដែលត្រូវបោះឆ្នោតព្រមឬមិនព្រមប្រជាមតិមានន័យថាគឺប្រជាជនទូគីជាអ្នកកំណត់ជោគវាសនារបស់ប្រទេសខ្លួនតែស្របពេលជាមួយនឹងអំពើហិង្សាផ្ទុនផ្ទុនគ្នានៅទូគីប្រជាជនទូទៅកាន់តែមានអារម្មណ៍ភ័យខ្លាច មនុស្សម្នាក់ៗມັນអាចប្រមូលរកហេតុផលគ្រប់គ្រាន់ដើម្បីសម្រេចចិត្តបានទេបើសិនជាគេស្ថិតនៅក្នុងកលៈទេសៈមួយភ័យខ្លាចពួកគេត្រូវការសន្តិសុខជាអាទិភាពគឺវិស័យសន្តិសុខនេះហើយដែលជាមុខព្រួញយុទ្ធសាស្ត្រមួយដ៏សំខាន់ដែលរដ្ឋាភិបាលរបស់លោកអេដូវ៉ាន់កំពុងតែពពីនៃលក់ដើម្បីទាក់ទាញការគ្រប់គ្រងពីប្រជាជនជាមួយនឹងអេដូវ៉ាន់កំពុងពលិសទីហ៊ាននឹងកងសេនាពិសេសធ្វើការគ្រប់ពេលដើម្បីការពារសន្តិសុខ បោះឆ្នោតគាំទ្រវិសោធនកម្មរដ្ឋធម្មនុញ្ញគឺបោះឆ្នោតគាំទ្រលោកអេដូវ៉ាន់ទេសនាសាព័ត៌មានតើនៅព្រឹកនេះកាសែតខ្មែរចាប់អារម្មណ៍ទៅលើប្រធានរឿងអ្វីខ្លះយើងស្ដាប់សឹងភារៈ
กษัตริย์ในក្នុងស្រុកថ្ងៃនេះបានចាប់យកប្រធានរឿងផ្សេងៗគ្នាមកចុះផ្សាយនៅលើទំព័រមុខរបស់ខ្លួនជាដំបូងគេនេះគឺកษัตริย์ភ្នំពេញប៉ុបបានដាក់រូបភាពធំមួយដែលបង្ហាញពីសកម្មភាពប្រជាពលរដ្ឋនៅតំបន់គីឡូម៉ែត្រលេខ 6ក្នុងខណ្ឌឫស្សីកែវរាជធានីភ្នំពេញនាំគ្នាស្វែងត្រីប្រខុសកាលពីថ្ងៃម្សិលមិញប៉ុន្តែខាងក្រោមរូបនោះវិញកษัตริย์បានសរសេរចំណងជើងធំថារដ្ឋាភិបាលមិនយកថ្លៃសេវាសាធារណៈពីប្រ
ក្រឡេកទៅមើលកសាតភ្នំពេញប៉ោះវិញកសាតនេះបានដកស្រង់ការបញ្ជារបស់ក្រសួងមកផ្ទៃការពីថ្ងៃមិនសមិញថាខ្លួននឹងធ្វើការចេញសម្បត្តិកំណត់សម្បត្តិមរណភាពនិងសម្បត្តិអភិពាពាដោយមិនគិតថ្លៃប៉ុន្តែមានការពិន័យប្រសិនបើមិនចេញក្នុងក្របខ័ណ្ឌពេលវេលាតែបានកំណត់ចំណែកឯប្រាក់កម្រៃ10,000រៀលសម្រាប់អត្តសញ្ញាណប័ណ្ណនិងសម្បត្តិកំណត់ដែលជាប់នៅក្នុងទំព័រមុខរបស់ខ្លួនដែរហើយកសាតនេះបានដកស្រង់ការយល់ឃើ
ដែលបានកាត់ឡើងចំនួន២រយប៉ាតសិបបួនករណីនៅក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនទូទាំងប្រទេសដែលបានចាប់ផ្ដើមរយៈពេល8ថ្ងៃមកហើយយើងបញ្ចប់នីតិទស្សនៈសារព័ត៌មានថ្ងៃនេះដោយដកស្រង់ការចុះផ្សាយពីកិច្ចសហប្រជុំពេញប៉ុស្តិ៍កិច្ចសហប្រជុំពេញប៉ុស្តិ៍បានចុះផ្សាយថាពលករភញ្ញាប្រាក់ពីកូរ៉េមានចិត្តសារសិបលានដុល្លារអាមេរិក ការពីឆ្នាំ2006មានចំនួនជិត42ដុល្លារអាមេរិកបើតាមភ្នំពេញប៉ុស្តិ៍ការផ្សាយប្រាក់ត្រឡប់មកផ្ទះរបស់ពលករខ្មែរធ្វើការនៅប្រទេសកូរ៉េតាមរយៈធនាគារ ដល់នឹងលើកចុងក្រោយហើយកុំឲ្យមានរឿងនឹងទៀតមកងែអូនអត់បានតាមទៅយើងឡើងមិនដឹងម៉ាក់ក៏លែកលួយណែ ព្រះរាជអសង្ខានេះសង្ខានយើងនៅជាមួយគ្នាតោះយើងសានជាបទមេជាមួយគ្នាខ្សែភាពយន្តខ្នាតខ្លីរឿងម៉ាផៃដុល្លាររបស់លោកសាងច័ន្ទវិសាលទើបតែបានដាក់បញ្ចាំងក្នុងមហោស្រពជាតិភាពយន្តខ្នាតខ្លីកម្ពុជាលើកទី1កាលពីដើមខែមករាឆ្នាំ2017 បន្ទាប់ពីទស្សនាភាពយន្តរួចអ្នកនាងឈរដាភានិស្សិតមហាវិទ្យាល័យដែលចូលចិត្តទស្សនាភាពយន្តហាក់ចាប់បានលើខ្លឹមសារសំខាន់របស់សាច់រឿងទាំងមូលខ្សែអប់រំរឿងនេះតម្រូវនឹងបំភៃដុល្លារវាប្រហែលអំពីភាពពេញនិយមនៃការប្រើប្រាស់ប្រាក់ដុល្លារហ្នឹងហើយបំភៃដុល្លារហ្នឹងពេលតែធ្លាក់ទៅដល់ដៃអ្នកណាម្នាក់ហ្នឹងគឺវាមានន័យខុសៗគ្នាយ៉ាងដូចគ្នាទេប៉ុន្តែបំភៃដុល្លារហ្នឹងគឺអាចប្រើប្រាស់បានច្រើន
ăn lưỡng cứ lên chấm họ kỳ xa cho máy chạm dối hai vị trai cái tay ca thọt bọc quát cứ tí mốt cứ quạt lẹ tù ăn lẹ một cứ miên nay cha lưu tay sẽ lên tù ăn thì hai vị này sẽ sang tình yêu bọc quát nó thôi nhưng chạm chết xa trong cam ca là hậu tao chọn món anh ngồi trong ở ngơ bị cái ấy lục chẳng vừa đấy bút lực ăn ca cây rồi tháp ba muối để bán tu sơn à ở rương mà phây đô la đá bằng tham dù bò rồi nó chỉ rương phây không mấy muối thì chập mồm thọt xịn vừa ở dân chập vào đó mà dân trong đó tu để ná cái tại cái ở thành tu rồi khi mà hành sai cái đường chân chỉ thì ban có mấy muối vừa dân cái thà rồi nó cứ chỉ rương bật hay là cái tài cao để ở tạm nhà hay ở vậy tại sầm thanh ấy cứ cái ở hai cả sai cái rương này hay xong mới được làm sạ tay cứ cái hai cả sạ tay á mình rất rất lâu nhà bé đâu á cả bất khi mà chỉ cái chia xong phải là sầm thanh nó cứ cái túc mồm cứ cái cho ao dân mới đây rồi nó phải តាំងពីដើមសាច់រឿងរហូតដល់បញ្ចប់ទៅវិញក្នុងរយៈពេលជិត13នាទីក្រៅពីសម្លេងនិងរាងកាយតួអង្គតាមកចុះក្រោមអ្នកទស្សនាមិនអាចមើលឃើញមុខរបស់តួអង្គឡើយការលាក់មុខតួអង្គក្នុងសាច់រឿងត្រូវបានអ្នកដឹកនាំរឿងអះអាងថាជារបៀបនៃការតតាំងនឹងខ្លួនឯងព្រមទាំងអ្នកទស្សនាតើអាចយល់ខ្លឹមសារសាច់រឿងបានកម្រិតណា ខ្ញុំចង់ឲ្យសេរីភាពទៅកាន់អ្នកមើលឲ្យគាត់បង្កើតរូបភាពស្មោះស្មៃដូចខ្លួនឯងហើយខ្ញុំប្រាប់សាច់រឿងទៅតាមពន្លឺទៅតាម
cinematography tam phlong thon nung hai nung tam parayaka da nyum ma diep chom setup nung chung nyum oy arom oy sot ni ka muoy da neak muer ko samai tuk mok tuang ni khlo nai men chot muoy nung tu got sai got yum chung yeung khoei nai yeung keung chao arom tha okay ni chea patop tuk muoy hai men me sai neak got yum chung vea samkhan tha tuk mok got me ko yeung dang tha pe nung keu men me sai yum phu vea men chea tuang va nyum keu loy chung got yul ampi tha okay loy nau khnung tatthapi baep na nau khnung paya baep các bạn nhé, phần năng bạn này nhóm trong bạn phần năng. អ្នកទស្សនាស្ទើរតែរកកំហុសបច្ចេកទេសនៃសាច់រឿងមក20ដុល្លារមិនបានបន្ទាប់បីជាទស្សនាជាទួតថ្មថ្មីទើបឆ្លងកាត់ត្រឹមវគ្គបណ្ដុះបណ្ដាលសម្ដែងត្រឹម1សប្ដាហ៍សាច់រឿងដែលថតត្រឹមតែ2ថ្ងៃកន្លងនេះផលិតករត្រូវចំណាយថវិកាផ្ទាល់ខ្លួនត្រឹម600ដុល្លារស្រាប់អាមេរិកដោយមិនគិតពីសម្ភារៈផ្ទាល់ខ្លួននិងការជួយឧបត្ថម្ភទីកន្លែងនិងកិច្ចសហការពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈតែឧបសគ្គនៃការផល
hai tầm hai tầm mặt tiết giờ pe thót nhưng chuẩn ai pe thót pi ngày cả là hơi cắt video nó buồn ngày sau đó cả thót bị chụp phong bạc để sao ta production đại bộ nhóm nó cứ về miền nam tội miền công an nghị tịch ra bộ nhóm sắp tập chỉ nhận smart chợ tây trắng bộ nhóm miền khê tập một buổi nhẹ trong về miền ca lòng bạc miền ca dưới da hay pe bị lìa dưới bị kiện dưới miền pe là tập pi ngày cả là sau đó cả thót sai lớn dưới cứ giờ pi lôi nó đi nó khục lại chẳng thay lại nó nhưng thời ta bị chụp bạc ghế thay chỉ lại nè ok dù là những gặp mình práp kê tạm xây đường ha ok nị chia cả ok ok nị chia tê nị chia do mình práp kê hai tu ông dứt cửa khi một tiền chẳng hạn lại location thọ nó cứ quan trọng hơn thế chẳng nhóm sốc kịp chuẩn này pe set up phơi strip trong tập tài chạy nó cứ mà máu tập bị máu hay thọ ta đập từ đập ra một tí การตัวบานเจลิพีขนมมหาสอบเชียร์เปียบยนต์คลายกัมพูชีเชียร์เรื่องมวยกูอ้อยรมเพิบนักสมานมันดอกกับเป็นแมนแต่ลูกสางจันวิสาลเนื้อเมียนมหาจตาน้อมเปียบยนต์ขนาดคลายบอกครุ่นมวยนี้เติมประกวดขนมมหาสอบเปียบยนต์อันตรายเชียร์พองได้เจมเตอร์หยอดหยอดได้กระทะจอยมองผัวโดยยังใหญ่ยังวิจิกาซาลบองวิทมัยจังกาประกวดมีนเกโจรุมชราสมัติเพียบเกย์ปปนาขยันดังไงจังหยอดกระเช้งยังขวัญจังผลัดเบียจังหยอดสันให้มีนคนเพียบได้ยังหยอดจังเถื่อนสับนั่งสำหรับกรมย่อมปุ่ยย่อมแพลนเนธามาชนะปุ่ยย่อมนัดเฟอร์ปีฟิล์มสำหรับเตอร์อินเตอร์เนชั่นแนลประกวดโจนาซาสัมทมเฟสิวัลสัมทมนั้นแอดลิสไอบานจอบเซเลคชั่นดับใบเรียนมุกวอร์สำหรับเตียงได้ชนะสำหรับชนะปีปอนด์ดอมเปิลนั้นสำหรับเทปยนต์ดักจางนังร้องปุ่ยย่อมตอนใหญ่ชาสำหรับมาใจแต่ปุ่ยย่อมเมียนคางกรมพลกิตเตอร์โตมาออยเฟอร์ชิงได้บุ๋มปัตย์อะไรนั้นยังทัวร์การออกคางกรมพลcome together filmให้ปุ่ยยืนนั่งทัวร์เรื่องเพียร์ฮาสเพียร์ได้พอทุกตัวมวยบรรทุกใบเชียร์เตอร์ประโลกน้องวิสัยอุตสาหกรรมเพียบยนต์กัมพูชีแต่ลูกสร้างจันวิสาดอยุบบอดอผลิตกรเพียบยนต์เวงเขมรทาการบรรดาบรรดาฉบับล้ออัมพีจุ่มแน่ดังในการผลิตเพียบยนต์คือเชื่อกันเรื่องมูลฐานในจุกใจระบบสมรรถกรเพียบยนต์ได้เลือกปีเต็มกุศลปีกำเนิดบาร์ซันเชียปกอดจิกเมงปกอดตาบานสลองการเดือดลมดาวกอดตอนฟูกอนเต้ให้กอดสลังยังจอยกวนนั่งโจเรียนปีฟิมเรียนปีเวียสลองการเดือดดาวตันเต๋อให้จำเป็นฟูปีพรูอะไรยังเคยปกติในกฐาการดักนอมก้นการหนีปมก้นการทอดก้นนั้นคือยังไอทัวบาร์กรุ๊ปนี่แต่เนี่ยมีการใส่ประเด็นมีดองมีอะไรนั้นก็ทัวบาร์แต่ยังชอบแบบกฐาอันนั้นวิ่งออกสำคัญนี่ยังกลุ่มกฐายังมีดองคางทัวก้นนั้นยังมีกลุ่มดัดใส่ประเด็นพลายพีเกยังมีทัวก้นบุญอ่อนแต่ออกเลยต่อแต่ยังเรียนปิติสดายังโยลงปีวีหายยังไอเลี้ยงจมูกวิ่งไปกับบ้านนี่ยังไอจังทัวเรื่องมาบ้านปูวิเชียใส่ดีหลอกเรียนยังดังใส่ใส่ข้อใส่เตลให้คนพิบปัญญาปัญญายังประกายกี่ครั้งคือกดอยู่ตอนนี้ชิตีกรุ๊ปการวิธีปอดมีระยะไปเป็นมวยม้าหรือบาวิชุบารังแต่ชิด RFI ในปรุนี้บันเชียนหมกดาวตีบรรจับสมลงในนี้ลงจังสตาการวิธีปอดมีคลายต้นหัดการบ่อยเยื้องระยะเปลือยม้ามาดองมวยม้ามาดองและจับดามปีม้าปรับไว้หนึ่งสามสันนิตีปรุต่อเติร์หายบรรทบปีนี้คือจีนิตีปอดมีจีปีซาบารังระยะเปลือยดับนิตีวิชุบารังแต่ชิด RFI สมออกก้นจำปูแพกเรียบระบ่ออาลุกเนี่ยได้ตายแต่ความตรอกับสายระบ่อยเยื้องหายสมออกก้นสามเสียห้าดับบานช่วยสำหรับสมรู้ในประจักษ์กติในปีนี้นิคิมรัตมุนิกาหนึ่งสาขาเรียนวิชาบารังแตงอ๋อสมองคนหนึ่งซูมจุ่มเด็ดเลีย